Hello Hello សួស្តីតោះចូលមកទៀតណាចូលទាំងអស់គ្នាចង់ដឹងផលិតផលនេះជួយទៅលើបញ្ហាអ្វីខ្លះចង់ដឹងចូលមកទាំងអស់គ្នាមកនាងខ្ញុំនឹងបង្ហាញជូនណាចាដើម្បីទទួលបាននៅចាផលិតផលល្អពីបារាំងសូភីចាឃើញមុខនាងខ្ញុំថាអូចាបារាំងសូភីមានការ live ទៀតហើយចង់ដឹងចូលទាំងអស់គ្នាទទួលបាននៅផលិតផលដែលល្អញ៉ាំទៅជួយសុខភាពអ្នកដែលមានបញ្ហាជំងឺផ្សេងផ្សេងចាកុំអស់សង្ឃឹមចាកុំពិបាកនៅក្នុងការដើររចាកន្លែងជាបាលអីនាំតែខាត់ពេលវេលាខាត់លុយអីទេចាតោះចូលមើលការ live ពី page Sophie Freshy ទទួលបាននៅផលិតផលល្អព្រោះថាតែងតែចាកាន់ចំហជាប់ជានិច្ចណាជាមួយនឹងផលិតផលដែលមានគុណភាពចានាំចូលពីក្រៅប្រទេសផលិតផលនាំចូលពីសហរដ្ឋអាមេរិកដែលមានគុណភាពល្អឯកទេសទៅលើបញ្ហាចង់ដឹងអត់ថ្ងៃហ្នឹងចាបញ្ហាអីខ្លះទៅចាសម្រាប់ពុកម៉ែបងប្អូនយើងដែលកំពុងតែជួបជាញឹកញាប់ចាសម្រាប់ថ្ងៃនេះចាពីបារាំងសូភីសូភី Freshy ផ្ដល់ជូននៅផលិតផលមួយប្រភេទឯកទេសទៅលើបញ្ហាចាបេះដូងអ្នកណាខ្លះចាមានអារម្មណ៍ថាថប់ថប់ចាហើយមានការភ័យភ័យញ័រញ័រលះស្លន់ស្លោចាបែកញើសចុងដៃចុងជើងរមួលកពើចាចុករយក៏ដូចជាចាឧស្សាហ៍បែកញើសអត់ដឹងមូលហេតុចាទោះបីជាបើកចាហាយ៉ាងណាចាមិនសូវជាក្តៅផងណាស្រាប់តែគាត់បែកញើសចុងដៃចុងជើងមិនត្រឹមតែប៉ុណ្ណោះទេចាគេយកសពច្រើនទៀតការគេយកសពច្រើននេះធ្វើឲ្យយើងគេអត់ស្កប់ស្កល់ទេចាអញ្ចឹងធ្វើឲ្យយើងអស់កម្លាំងហើយមិនត្រឹមតែប៉ុណ្ណោះទេចាវើវាយទៀតចាធ្លាប់ទេចារវើរវាយមិនត្រឹមតែប៉ុណ្ណោះហើយឆាប់ភ្ញាក់ឬក៏ឆាប់កត្រាក់ចាពេលដែលកំពុងតែគេងហ្នឹងគឺថាគេងអត់ស្ងប់ទេចាគេងហើយស្រាប់តែឆាប់អាកត្រាក់ពេលដែលយើងឮសំឡេងខ្លាំងខ្លាំងណាគឺឲ្យយើងឆាប់ភ័យឆាប់តក់ស្លុតមិនត្រឹមតែប៉ុណ្ណោះពិបាកដកដង្ហើមផុតផុតខ្លីខ្លីថប់ថប់ឬក៏ស្រុតស្រុតជាដើមចាអាការៈនេះហើយដែលបញ្ជាក់ថាលោកអ្នកកំពុងតែមានបញ្ហាបេះដូងហើយចាហើយមិនត្រឹមតែប៉ុណ្ណោះនោះទេចាសាច់ឈាមយើងគឺថាស្លេកស្លាំងចាញ័រនៅក្នុងខ្លួនចាឧស្សាហ៍ឧស្សាហ៍ញ័រនៅក្នុងខ្លួនយើងឯងចាហើយតុនដៃតុនជើងអស់កម្លាំងគឺថាជាបញ្ហាមួយដែលយើងមិនចង់ជួបទេប៉ុន្តែអាការៈនេះនឹងកើតឡើងទៅលើរាងកាយរបស់លោកអ្នកដែលកំពុងតែមានបញ្ហាចាខ្លាញ់រំបេះដូងឬក៏លោកអ្នកមានអាការៈចាអើយលះហត់ណាចាថប់ថប់ប្របាក់ដកដង្ហើមញ៉ាំក៏មិនបានសម្រានក៏មិនបានលក់ស្រួលទៀតចាពេលគេងលក់ហើយតែងតែយសពចានរវើរវាយមិនត្រឹមតែប៉ុណ្ណោះទេចាពិបាកនៅក្នុងការគេងហើយមានចូលដល់លក្ខណៈថាជំងឺផ្លូវចិត្តណាចាតែកាលណាយើងគេអត់លុយយើងតែងតែគិតតែមិនអញ្ចឹងអីចាអញ្ចឹងបញ្ហាចាជំងឺថប់គេហៅថប់បារម្ភឬក៏ថប់តាហើមអីហ្នឹងណាចាអញ្ចឹងគឺសម្រាប់បងប្អូនយើងគឺញ៉ាំផលិតផលចានាំចូលពីសហរដ្ឋអាមេរិកនេះចាគឺថាចិត្តដាច់ស្តុកឲ្យបងប្អូនយើងលក់ដាច់ខ្លាំងមែនទែនណាគឺសម្រាប់ជួសជុលចាទៅលើអាការៈដែលនាងខ្ញុំបានជម្រាបជូនអម្បាញ់មិញណាគឺអាការៈនៃជំងឺបេះដូងចាអ្នកខ្លះមានបញ្ហាខ្លាញ់រោមបេះដូងចាឬក៏ឈាមខាប់ឬក៏ឈាមរត់មិនស្មើចាអញ្ចឹងគឺបងប្អូនយើងត្រូវតែដំណោះស្រាយជាមួយនឹងផលិតផលនាំចូលពីសហរដ្ឋអាមេរិកចា Cardio Health នេះគឺមានលក់នៅបារាំងសុភីចិត្តអស់ស្តុកហើយបងប្អូនយើងលក់ដាច់ខ្លាំងមែនទែនចានេះគឺជាផលិតផលប្រភេទគ្រាប់ចាក្នុងមួយកំប៉ុងនេះគឺមានចំនួន120គ្រាប់នាំចូលពីសហរដ្ឋអាមេរិកដូចគ្នាចា Forever ចាកាល់ស្យូមដើម្បីជំនួយសម្រាប់បងប្អូនយើងចាដែលមានបញ្ហាខ្លាញ់ចាអ្នកដែលខ្លាញ់លើសកម្រិតណាគាត់ថាចេះខ្ញុំមកដល់ញ៉ាំខ្លាញ់ផងចាអត់សូវញ៉ាំខ្លាញ់ទេហេតុអីក៏មានខ្លាញ់នៅក្នុងរាងកាយចាទោះបីជាលោកអ្នកមិនមានពិសាខ្លាញ់ចាក៏ដោយក៏ជំងឺនឹងវាអាចកើតឡើងបានតែកាលណាកើតឡើងហើយលោកអ្នកមិនឆាប់ព្យាបាលទេគឺអាចទៅជាបញ្ហាខ្លាញ់រោមបេះដូងចាឈាមកកក្នុងសរសៃឈាមជាដើមណាចាអញ្ចឹងគឺជាបញ្ហាមួយព្រោះថាកាលណាចលនាឈាមរត់មិនស្មើគឺឲ្យយើងនឹងមានបញ្ហាចាអចលនាណាមួយដែលមិនរត់ស្រួលក្នុងរាងកាយយើងហ្នឹងគឺថាស្ទះហើយគឺយើងមានបញ្ហាហើយអញ្ចឹងយើងត្រូវតែរកដំណោះស្រាយដ៏ល្អជ្រើសរើសផលិតផលដែលមានគុណភាពចាជ្រើសរើសនៅផលិតផលពីរប្រភេទនេះចាពីមុខនេះណាលោកអ្នកនាងបងប្អូនគឺថាឯកទេសទៅលើបញ្ហាខ្លាញ់រោមបេះដូងចាអញ្ចឹងគឺថាល្អមែនទែនកុំឲ្យទុកបណ្ដែតបណ្ដោយយូរទុកយូរអាចទៅជាមានបញ្ហាឈាមខាក់។ ចាតែកាលណាឈាមខាប់ហើយគឺពេលដែលយើងធ្វើការបូមឈាមអីគឺអត់ឆង់មកចូលលក្ខណៈឈាមស្អិតណាចាអញ្ចឹងផលិតផលដ៏ល្អឯកចាជាមួយនឹងបារាំងសុភីយើងតែងតែផ្ដល់ជូននៅជំរើសដ៏ល្អគឺបានសម្រិតសម្រាំងយកផលិតផលដែលល្អដែលមានគុណភាពផ្ដល់ចំគោលដៅនៃជំងឺចាគឺក្នុងមួយកំប៉ុងនេះគឺមាន120គ្រាប់ចាគឺល្អមែនទែនហើយក្នុងមួយប្រអប់នេះក៏មានចាច្រើនកញ្ចប់ដែរគឺមាន30កញ្ចប់ណាសម្រាប់បងប្អូនយើងអាចពិសាបានដើម្បីជំនួយទៅដល់បញ្ហាបេះដូងរបស់អស់លោកអ្នកអាការៈដែលនេះខ្ញុំបានរៀបរាប់ជូនចង់ដឹងតម្លៃអាច chat ចូល page បានឬក៏តាក់ទងលេខទូរស័ព្ទបានចាហើយសម្រាប់សេវាគឺថា free ចា free every day បងព្រោះថាថែមផ្សេងផ្សេងទៀតគឺទៅលើអ្នកជំនាញរបស់យើងគាត់មានការប្រឹក្សាយោបល់ជូនមុននឹងលក់ចាជូនទៅដល់បងប្អូនចាយកទៅពិសាទោះបីជាលោកអ្នកឲ្យជួបជាមួយអ្នកជំនាញរបស់យើងហើយប្រាប់ថាអ្នកគ្រូខ្ញុំមានបញ្ហាបេះដូងចាថាប់ថាប់ពិបាកដកដង្ហើមរមួលកពើចុកស្រានជាក់ចុងដៃចុងជើងអញ្ចឹងណាចាតែអ្នកជំនាញរបស់យើងតម្រូវឲ្យលោកអ្នកត្រូវធ្វើតេស្តឈាមដើម្បីដឹងពិតប្រាកដថាលោកអ្នកឈឺអីពិតប្រាកដដើម្បីជាក់លាក់នៅក្នុងការរៀបចំផលិតផលជូនផ្ដល់ចំគោលដៅនៃជំងឺដើម្បីញ៉ាំទៅគឺបានចំគោលដៅគឺចំណាយលុយត្រូវគឺថាលោកអ្នកបងប្អូនយកទៅពិសាគឺសប្បាយចិត្តនៅក្នុងការញ៉ាំហើយបានជាសះស្បើយនៅជំងឺរបស់លោកអ្នកអ្នកលក់ក៏សប្បាយចិត្តដែរចាមិនមែនថាចង់លក់យកតែលុយបងប្អូនយើងញ៉ាំត្រូវមិនត្រូវអត់ដឹងអត់ទទួលខុសត្រូវគឺអត់ទេគឺមានការណែនាំតាមដានប្រឹក្សាយោបល់យ៉ាងល្អិតល្អន់សម្រាប់ការប្រឹក្សាយោបល់វិញគឺមិនបានគិតលុយទេផ្ដល់ជូន free សម្រាប់ពុកម៉ែបងប្អូនអតិថិជនចាស់ថ្មីគ្រប់មជ្ឈដ្ឋានទាំងអស់សម្រាប់បងប្អូនយើងក៏ថាចាប្រឹក្សាយោបល់តាមណាលេខទូរស័ព្ទក៏មានចាឬក៏តាម chat ចូល page មក Telegram ក៏មានចាពីបារាំងសុភីលោកអ្នកនាងបងប្អូនគ្រាន់តែវាយ YouTube ចាវាយបារាំងសុភីអក្សរខ្មែរក៏បានអក្សរអង់គ្លេសក៏បានឃើញហើយណាចាមានលេខទូរស័ព្ទសម្រាប់តាក់ទងទីតាំងច្បាស់លាស់បងប្អូនយើងចង់មើលនៅជំងឺណាមួយគឺមានការរៀបរាប់យ៉ាងច្បាស់លាស់ពីអ្នកជំនាញរបស់យើងដែលគាត់បានបង្ហោះដើម្បីចែករំលែកបទពិសោធន៍ទៅដល់បងប្អូនយើងងាយស្រួលទិញផលិតផលផ្ដោតចំគោលដៅនៃជំងឺមួយមុខមួយមុខគឺធ្វើឲ្យបងប្អូនយើងមានស្នាមញញឹមបន្ទាប់ពីលោកអ្នកធ្វើមុខញើរយៈពេលកន្លងមកអញ្ចឹងបានញ៉ាំផលិតផលត្រូវនឹងជំងឺលោកអ្នកបានជាសះស្បើយគឺយើងមានតែស្នាមញញឹមនៅក្នុងក្រុមគ្រួសារយើងមិនអញ្ចឹងឯងចាអញ្ចឹងចង់ដឹងតម្លៃ chat ចូល page ទទួលបាននៅតម្លៃពិសេសហើយ free សេវាដឹកជញ្ជូន25ខេត្តក្រុងមិនត្រឹមតែប៉ុណ្ណោះមានការថែមជូនជាការលើកទឹកចិត្តចាពីបារាំងសុភីទៀតផងណាកុំភ្លេច chat ចូល page ទាំងអស់គ្នាជាមួយនឹងផលិតផលចាបេះដូងជាមួយនឹងផលិតផលដែលមានខ្លាញ់ចាច្រើននៅក្នុងរាងកាយយើងត្រូវកម្ចាត់ខ្លាញ់អាក្រក់ចេញឲ្យអស់ចាមួយឈុតនេះចាពីរមុខនេះគឺថាឯកទេសតែម្ដងណាចាបើមិនជឿនេះខ្ញុំសាក់ដបងទៅចាញ៉ាំទៅនឹងបានដឹងប្រសិទ្ធភាពពិតពិតចាមិនឲ្យលោកអ្នកខកបំណងនោះទេចា chat ចូល page ទាំងអស់គ្នាតាក់ទងលេខទូរស័ព្ទមកនឹងទទួលបាននៅព័ត៌មានលម្អិតចាហើយលោកអ្នកនឹងទទួលបាននៅសុខភាពល្អបន្ទាប់ពីប្រើផលិតផលនៅបារាំងសុភីយើងខ្ញុំហើយចាអរគុណឥឡូវយើងបន្តជូននៅផលិតផលបន្តទៀតមិនត្រឹមតែប៉ុណ្ណឹងឯងនាងខ្ញុំជម្រាបជូនឲ្យតែថាផលិតផលនៅបារាំងសុភីគឺច្រើនចានាងខ្ញុំរៀបរាប់អត់អស់ទេគឺថាផ្ដោតចំគោលដៅនៃជំងឺមួយមុខមួយមុខចាមិនមែនផលិតផលមួយប្រភេទហ្នឹងព្យាបាលជំងឺ4 10មុខអត់ទេចាគឺមួយមុខគឺព្យាបាលមួយមុខនឹងហើយគឺជាផលិតផលដែលមានគុណភាពមានស្តង់ដារចាលោកអ្នកនាងបងប្អូនអាចអញ្ជើញមកដល់ទីតាំងបារាំងសុភីបានឬក៏អាចតាក់ទងលេខទូរស័ព្ទ chat ចូល page ដើម្បីទទួលបាននូវព័ត៌មានលម្អិតបន្ថែមឲ្យកាន់តែជាក់លាក់តើអ្នកណាខ្លះរៀងកំម៉ាប់កំម៉ាប់ចាឡើងគីឡូចាអត់ស្រកសោះញ៉ាំអីក៏មិនស្រកញ៉ាំអីក៏មិនស្រកចាចង់ស្រកចង់ស្រកអត់ចាបើចង់ស្រកគីឡូមកជួបនាងខ្ញុំមកចាបង្ហាញជូននៅផលិតផលឯកទេសសម្រក់រាងចាបែបធម្មជាតិចាមិនប៉ះពាល់សុខភាពទេណាជាមួយនឹងកាហ្វេសុខភាពពីបារាំងសុភីឃើញទេឃើញរូបណាគេនេះចារូបណាគេនេះចារូបស្រីស្អាតចាំម្ចាស់ហាងបារាំងសុភីផ្ទាល់តែម្ដងផលិតផលនាំចូលពីប្រទេសថៃគឺកាហ្វេសម្រក់រាងនិងកាហ្វេសុខភាពចាពីបារាំងសុភីណែនាំជូនសម្រាប់អស់លោកអ្នកដែលបានញ៉ាំហើយគឺថាជាប់ចិត្តដកចិត្តមិនរួចទេចាអ្នកខ្លះថាញ៉ាំកាហ្វេទៅខ្លាចញៀនចាមិនញៀនទេតែអត់មិនបានចាព្រោះថារសជាតិវិញគឺថាឲ្យអ៊ូយហ្មងឈ្ងុយឆ្ងាញ់មិនត្រឹមតែប៉ុណ្ណោះទេអ្នកដែលចង់សម្រក់គឺសម្រក់បានដូចចិត្តហើយសម្រាប់លោកអ្នកដែលថាញ៉ាំដើម្បីថែទាំសុខភាព។ ចាថែទាំបានដូចគ្នាប៉ុន្តែការញ៉ាំគឺខុសគ្នាសម្រាប់លោកអ្នកដែលចង់សម្រក់រាងកម្ចាត់ខ្លាញ់អាក្រក់ពីក្នុងរាងកាយញ៉ាំពេលព្រឹកពោះតទេមិនទាន់ញ៉ាំចំណីអាហារផ្សេងផ្សេងណាចាដាក់មួយកញ្ចប់ទៅចានឹងធ្វើឲ្យលោកអ្នកមានអារម្មណ៍ស្រស់ស្រាយមិនត្រឹមតែប៉ុណ្ណោះនោះទេបត់ជើងមកស្រួលហ្មងចាអត់ពិបាកនៅក្នុងការបត់ជើងហើយជួយរំលាយខ្លាញ់អាក្រក់ចេញពីរាងកាយជួយដុតរំលាយខ្លាញ់អាក្រក់ហ្នឹងហើយឆ្អែតបានយូរមិនត្រឹមតែប៉ុណ្ណោះនោះទេសម្រាប់បងប្អូនដែលមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចពិសាបានអត់មានជាតិស្ករព្រោះថាជួយទប់លំនឹងជាតិស្ករមិនឲ្យលោកអ្នកឡើងលើកម្រិតនោះទេចាមានតែកំណត់នៅចាស់កម្រិតធម្មតាហើយពេលដែលស្រកគីឡូហើយគឺអត់មានយាណាសាច់អត់មានយាទេគឺសាច់តឹងណែនស្អាតមែនទែនណាបងប្អូនយើងអញ្ចឹងសាកល្បងញ៉ាំទាំងអស់គ្នាដើម្បីទទួលបាននូវសុខភាពល្អសម្រាប់លោកអ្នកគិតថាចាញ៉ាំកាហ្វេដើម្បីថែទាំសុខភាពមិនចង់ឲ្យចាមិនចង់ឲ្យគេហៅថាលើសឈាមឬក៏កម្រិតស្ករហ្នឹងឡើងខ្ពស់ចាអញ្ចឹងកាហ្វេនេះក៏អាចជួយទប់លំនឹងជាតិស្ករបានអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមញ៉ាំបានណាចាដើម្បីជួយទប់លំនឹងជាតិស្ករឲ្យនៅដំណើរការធម្មតាអត់ឲ្យឡើងឬក៏ឲ្យចុះទេចាបើខ្វះទៅប្រគ្រប់ចាបើលើកគឺថាកំចាត់ហ្មងជាមួយនឹងជាតិស្ករអញ្ចឹងកាហ្វេសុខភាពនិងសម្រស់រាងពីបារាំងសុភីនេះមានការត្រួតពិនិត្យយ៉ាងច្បាស់លាស់ត្រឹមត្រូវឆ្លងកាត់ពីក្រសួងសុខាភិបាលជាតិអន្តរជាតិចាផ្ដាច់មុខពីបារាំងសុភីឃើញតែ logo នេះដឹងហើយណាចាស្អីស្អាតចាពីមុនគាត់កំាប់ចាតាំងពីគាត់បានធ្វើ brand កាហ្វេនេះមកចាគាត់សាក់លបងគឺថាសាក់លបងបានផលចាទើបគាត់ដាក់លក់ដាច់មុខចាលើទីផ្សារដើម្បីទទួលបាននូវសុខភាពល្អទាំងអស់គ្នាចានេះគឺជាប្រសិទ្ធភាពនៃការញ៉ាំអញ្ចឹងចង់ដឹងហើយក្នុងមួយប្រអប់នេះគឺមាន20កញ្ចប់តូចញ៉ាំមួយថ្ងៃមួយកញ្ចប់គឺបាន20ថ្ងៃតែបើញ៉ាំមួយថ្ងៃហ្នឹងពីរកញ្ចប់គឺបានតែ10ថ្ងៃទេណាចាទិញមួយក៏លក់ទិញពីរក៏លក់ទិញ3ប្រអប់កាន់តែពិសេសចាតម្លៃនាងខ្ញុំអត់ប្រាប់ទេចាំ chat ចូល page ដើម្បីទទួលបាននៅតម្លៃពិសេសសម្រាប់សេវាគឺ free ចា free ទៅដល់បងប្អូនយើងអញ្ចឹងចង់ដឹងតម្លៃអាច chat ចូល page ទទួលបាននៅតម្លៃពិសេសនិងការថែមជូនយ៉ាងច្រើនចាពីបារាំងសូភីយើងខ្ញុំផងដែរណាចាអញ្ចឹងបញ្ជាក់ជូន chat ចូល page ចាដាក់លេខទូរស័ព្ទទីតាំងមិនត្រឹមតែប៉ុណ្ណោះអាចតាក់ទងលេខទូរស័ព្ទបានសម្រាប់ទីតាំងបារាំងសុភីគឺនៅផ្លូវលេខ3នៅខាងជើងផ្សារណាត់ប្រហែល70ម៉ែត្រនៅក្បែរគេខ្ពស់គឺគីវឌ្ឍនៈចឹងអាចតាក់ទងលេខទូរស័ព្ទបាន092 827 057 097 999 72 57និង096 99 12 555បារាំងសុភីជាជម្រើសដ៏ល្អបំផុតដើម្បីសុខភាពលោកអ្នកចាកុំភ្លេចណាគ្រប់គ្រងផលិតផលដែលមានគុណភាពពីបារាំងសុភីយើងខ្ញុំទាំងអស់គ្នាទទួលបាននូវសុខភាពល្អចាអរគុណចាជំរាបលា bye bye.